ដាលេងសមុទ្រស្រាប់តែឃើញសត្វចម្លែកអ្វីមួយយ៉ាងគួរឲ្យខ្លាចអ្នកខ្លះនាំគ្នាផ្អើលថាជាអេលៀនថ្មីថ្មីនេះនារីម្នាក់នៅរដ្ឋវីកតូរីប្រទេសអូស្ត្រាលីបានធ្វើឲ្យមហាជនតាមបណ្ដាញសង្គមពិតជាមានភ្ញាក់ផ្អើលមិនតិចនោះឡើយព្រោះតែនាងបានចែករំលែកពីការប្រទះឃើញសត្វចម្លែកមួយដ៏គួរឲ្យខ្លាចខណៈពេលដែលនាងបានដើរទៅលេងនៅមាត់សមុទ្រនាងបានឲ្យដឹងថានៅពេលដែលនាងទៅលេងឆ្នេរមួយកន្លែងនៅរដ្ឋវីកតូរីបានឃើញរបស់អ្វីមួយយ៉ាងនៅក្នុងកន្លៀតថ្មនាងមិនដឹងថាវាជារបស់មានជីវិតឬក៏ជារុក្ខជាតិសមុទ្រប្រភេទណានោះទេតែមើលទៅពិតជាគួរឲ្យខ្លាចខ្លាំងណាស់វាមានពណ៌ក្រហមនិងមានរូបរាងដូចជាខួរក្បាលតូចមួយហើយថែមទាំងមានកន្ទុយដុះចេញពីនោះទៀតផងក្នុងនោះមហាជនជាច្រើនឃើញហើយក៏បានចូលមកបញ្ចេញមតិដោយអ្នកខ្លះក៏សង្ស័យថាវាជាអេលៀនឬក៏សត្វចម្លែកដែលមកពីក្រៅលោកឯអ្នកខ្លះទៀតក៏គិតថាវាមិនបានមកពីណាឆ្ងាយក្រៅពីនៅក្នុងបាតសមុទ្រដ៏ជ្រៅនោះទេយ៉ាងណាមិញក្រោយមកក៏មានអ្នកស្គាល់បានចេញមុខមកឆ្លើយថាតាមពិតទៅវាគឺជាសត្វមានជីវិតម្យ៉ាងជាទូលីបសមុទ្រវាអាចត្រូវគេប្រទះឃើញនៅក្នុងជម្រៅ260 feet ហើយវាស៊ីប្លង់តុងពពុះសត្វក្នុងបាតសមុទ្រជាអាហារ